ຈະລາກໍອໍຫມໍຈິນສູ່ສົມເດັດໄດ້ບາດຄວັດຄວັດຫມໍຈິນມາບາດຕອບສົມຈື່ໃນຄັ້ງນັ້ນຫນ່ວຍບາດທາງສາຄາຍຫມໍຈິນບາດທີ່ໃນຄັ້ງນັ້ນຫນ່ວຍ បាទអរគុណអញ្ចឹងឥឡូវនេះបងវត្តមានបងកណាសសម្ដែងលោកក៏បានបានមកដល់បងសុំមានរបស់យើងនៅឡើយនៅសាលាឯកការបំពេកបាក់ខ្សែក្រវ៉ាត់បាទជូនតរមជ្ឈិលលីនិងប្រាក់រង្វាន់បាទនៅក្នុងកម្មវិធីរបស់យើងតែម្ដងបាទខ្ញុំបាទក៏សូមជម្រាបជូនម្ដងទៀតបាទវត្តមានរបស់ឯកឧត្តមសុធាដែលជាស្វាមីលោកជំទាវញ៉ាជួយអ្នកកិរិយាក្រុមហ៊ុនផាន់ក្រុមទទួលស្លាករង្វាន់ជាឯកឧត្តមជូនតរជាឡាករបស់យើងគឺសូមវាសនាបាទសូមជម្រាបជូន សូមទទួលចំណាយបានខ្លាំងៗមួយណាបាទបាទបន្តមកទៀតបាទខ្ញុំជើញបានលោកសុកវិជិត្រនាយកពាណិជ្ជកម្មនៃក្រុមហ៊ុន ISI Steel ប្រកាសស្លាករង្វាន់បាទជាទឹកប្រាក់ជើងឯកបាទប្រគល់ជូនដល់កីឡាករជើងឯកសេនសេនាធានជុំស្រីម៉ាក់ថូជីចុងក្រោយក្រុមជើងឯកដល់មនុស្សស្នេហ៍តែមើលប្រធានសហព័ន្ធកីឡាប្រដាល់ទូទៅប្រគល់ខ្សែក្រវាត់មានជូនដល់បច្ចាជ័យលី